និងឥឡូវនេះខ្ញុំបកប្រែសេចក្តីសង្ខេបរឿងអ្នកមានគុណទ្រទ្របពងអាចកំបាំងកម្ដៅទន្លេមេគង្គភូតមេគង្គអាចកំបាំងពងអាចកំបាំងជាភាសាខ្មែរឲ្យចំចំនិងពេញលេញតាមដែលអាចធ្វើបាន សន្តានសទុនដោយកប៉ះដាក់នៅលើខ្សាច់នាងយកមុខផ្ទះហើយមានចិត្តចង់សាកញោមខ្លាំងណាស់នាងស្នើពងនោះក្លិនក្រអូបហណាញោមហើយឆ្ងាញ់ខ្លាំងណាស់មុតភក្តិរបស់នាងឈ្មោះថោមីមកលេងបួនផានអញ្ជើញញោមជាមួយតែថោមីមិនហ៊ានបួនផានក៏ញោមអស់តែម្នាក់ឯងញោមហើយនៅតែចង់ញោមទៀតស្រាប់តែនាងស្រេកទឹកខ្លាំងណាស់ផឹកទឹកក្នុងឆ្នាំងអស់នៅតែមិនឆ្អែតក៏រត់ទៅផឹកទឹកទន្លេមេគង្គតែម្ដង ថោមីខឿនក៏ខ្លាចរត់តាមជួយស្រែកអាយគេជួយយុវជនកម្លាំងច្រានឈ្មោះទឹកខឹងមកជួយចាប់តែត្រូវបួនផានดึងបោកដួនគេឯងទាំងភ្ញាក់ផ្អើលដឹងថាបួនផានមានកម្លាំងខ្លាំងវិសេសវិសាលមិនមែនជាមនុស្សធម្មតាពើបួនផានមកដល់មាត់ទន្លេនាងអោនមកជួយទឹកបើទឹកមេគង្គម្ដងម្ដងដោយមិនចង់ឈប់គេព្យាយាមទាញនាងចេញនាងងាកមកសម្លឹងភ្នែកគំរាមខ្លាំងណាស់ហើយថ្លែងថាខ្ញុំមិនមែនបួនផានទេ ចាស់ទុំភូមិឈ្មោះលោកតាសៀងឡាមកសុំទោសសួរថាជាអ្នកណាខ្មោចនោះឆ្លើយថាមិនចាំបាច់ដឹងទេគ្រាន់តែដឹងថាខ្ញុំនឹងយកបួនផានទៅរួចដើរចូលទៅកណ្ដាលទន្លេទឹកជម្រៅជាង40វាប្រហែល80ម៉ែត្រទឹកខឹងខ្លាចនាងលុងក៏លោតតាមចាប់សន្យាថាបើឲ្យបួនផានមានជីវិតវិញខ្ញុំនឹងបួសមួយឆ្នាំតែមិនបានសម្រេចបួនផានលិចខ្លួនចូលបាតទន្លេទៀងទឹកខឹងចូលតាមហ្វង ភ្លាមនោះមានមេអំបៅរាប់លានក្បាលហោឆ្លងទន្លេពីឡាវមកថៃរួចមានកង្កែបរាប់មិនអស់ហែលមកតាមមេឃងងឹតភ្លៀងធ្លាក់ខ្លាំងផ្កលួនរួចរំលាកបួនផានលេចឡើងលើទឹកឈរពាក់កណ្ដាលខ្លួនទួទឹកចម្រៅណាស់មួយស្របកក៏លិចចុះទៅវិញមេឃភ្លឺឡើងវិញទឹកខឹងលេចឡើងវិញហែលត្រឡប់មកច្រាំងបានទឹកខឹងប្រាប់គេថាគាត់បានធ្លាក់ទៅក្រុងក្រោមទឹកស្អាតណាស់មនុស្សស្រស់ស្អាតជាងលើគោកតែគេថាវាសាប់គាត់មិនទាន់ដាច់ក៏បណ្ដាគាត់ចិនមានពួកធំធំដេញតាមគាត់ទៅហែភ្លក់ទឹករួចជីវិតមកវិញគេភាកច្រើនមិនជឿតែលោកតាសៀងឡាជឿព្រោះចាប់ជឿថាមានក្រុងក្រោមទឹកមែន7ថ្ងៃក្រោយវិជ្ជបណ្ឌិតផ្នែកចិត្តសាស្ត្រឈ្មោះលោកវិជ្ជបណ្ឌិតអាគ្នេឬអាចហៅថាវិជ្ជបណ្ឌិតអាកានីមកស្រាវជ្រាវរឿងខ្មោចជាប់ក៏ជាមួយអ្នកស្រីសម័យនិងលោកអ៊ុំចន្ទទីជាអ្នកចែវចេញទូកទៅកណ្ដាលទន្លេនារាត្រីប្រច័នពេញបូរមីចាក់ចម្រៀងផ្ទឹមដីដើម្បីឲ្យអាចកំបាំងបង្ហានខ្លួនស្រាប់តែមានត្រីយក្សរីខ្តែត្រីធំបំផុតក្នុងទន្លេមេគង្គលោតផុសឡើងក្បាលទូកអ្នកស្រីសម័យសន្លប់មៀងអបគ្របបណ្ដាប់ទន្លេឬសំលេងឃ្លេបីខ្សែផ្អែមរួចមាននារីស្រស់ស្អាតអង្គុយលេងឃ្លេនៅលើទូកមានក្បាលនាគលោកអ៊ុំចន្ទទីសួរឈ្មោះនាងញញឹមថាខ្ញុំឈ្មោះបួនផានហើយអញ្ជើញលោកអ៊ុំចុះមកទូកនាងលោកអ៊ុំជឿជាក់ចិត្តដល់ប៉ះតួនាងត្រជាក់ជាចម្លែកស្រាប់តែនាងប្រែជាគ្រងឆ្អឹងជាទីនាងតួហ៊ុកអ្នកម្ដាយតួហ៊ុកអ្នកគ្រប់គ្រងខ្មោចទន្លេមេគង្គទាំងអស់អ្នកម្ដាយតួហ៊ុកប្រៅថាកុំល្មោបរួចទាស់ផ្គរធ្វើឲ្យលោកអ៊ុំធ្លាក់ចូលទឹកវិជ្ជបណ្ឌិតអាគ្នេនិងអ្នកស្រីសម័យភ្ញាក់ជួយលោកអ៊ុំឡើងបានលោកអ៊ុំប្រាប់គ្រប់យ៉ាងតែវិជ្ជបណ្ឌិតមិនជឿ9ថ្ងៃក្រោយបួនផាននៅមិនរកឃើញសពគេហៅគ្រូធ្មប់មកសួរគ្រូថាមួយបីថ្ងៃទៀតបួនផាននឹងត្រឡប់មកពេលនោះមឿនវិជ្ជបណ្ឌិតមិត្តភ័ក្តិឈ្មោះវិជ្ជបណ្ឌិតអ៊ុនង៉ែនមកអញ្ជើញវិជ្ជបណ្ឌិតអាគ្នេទៅមើលធាតុភ្នំមួយតែពិតជាចង់សម្លាប់គាត់ដោយលេបថ្នាំពុលហើយទម្លាក់ចូលមេគង្គតែវិជ្ជបណ្ឌិតអាគ្នេមិនស្លាប់គាត់ជួបនាគច័ន្ទក្បាលក្រពើនិងអ្នកម្ដាយតួហ៊ុកដឹងថាអ្នកម្ដាយតួហ៊ុកចាប់បួនផានជាស្នាចាររបស់គាត់តាំងពីអតីតជាតិមកជាចំណុះដើម្បីសងសឹកចុងក្រោយបួនផានត្រឡប់មកមែនតែត្រូវអ្នកម្ដាយតួហ៊ុកចាប់ជាប់ខ្លួនចង់ឲ្យគេដឹងថាបួនផានជាខ្មោចកុំឲ្យស្រឡាញ់គ្នាបានទៀតអ្នកម្ដាយតួហ៊ុកបញ្ជូនខ្មោចទៅសម្លាប់មនុស្សចាប់នារីស្រីស្រីយកមកថ្វាយដើម្បីឲ្យខ្លួនខ្លាចស្លាប់ភូមិចង់ចាប់បួនផានដប់ខ្លួនរស់តែវិជ្ជបណ្ឌិតអាគ្នេជួយហាមវិជ្ជបណ្ឌិតអាគ្នេតាមបួនផានទៅដឹងថាគាត់ត្រូវនាងនាំទៅភ្នោរួចមានលិខិតពីស្នេហ៍ចាស់ម្នាក់ទៀតឈ្មោះចៅនាងខំខឿនក្រោយមកដឹងថាអ្នកម្ដាយតួហ៊ុកចាប់ចៅនាងខំខឿនជាចំណុកទៀតបួនផានដែលឥឡូវនេះជាអ្នកម្ដាយតួហ៊ុកចូលខ្លួនបញ្ជោគវិជ្ជបណ្ឌិតឲ្យចោតុយអាចអសៀថាមអណ្ដាំងអាស៊ីតវេទមុនដើម្បីចោតុយឋានភោបើនរណាស្លាប់នៅដែនអ្នកម្ដាយតួហ៊ុកត្រូវក្លាយជាខ្មោចមេគង្គបំរើនាងជារៀងរហូតសំណាងល្អលោកតាអេសីនៅលអាងតាមមាត់ទន្លេខឿនចិនជៀនផ្ទឹមផ្កាធំរបស់វិជ្ជបណ្ឌិតដែលមានអតិទេពកពៀក៏ឲ្យដោះចេញវិជ្ជបណ្ឌិតដោះចោលចូលអណ្ដាងភ្លាមនោះភ្លើងផ្ទុះឡាយអណ្ដាងវេទមន្តខូច លោកតាអ៊ីសីខឹងបញ្ជាឲ្យរុញវិជ្ជបណ្ឌិតចូលអណ្ដើងតែញាក់ម្ដាយតួហ៊ុកជាប៊ុនផានត្រូវរុញចូលចំណូលវិញសពប៊ុនផានឆេះស្លាប់ចុងក្រោយប្រាធុមទូតដែលជាឪពុករបស់ប៊ុនផាននៅជាតិមុនច្បងមកជួយធ្វើឲ្យប៊ុនផានរំឡើងវិញហើយញាក់ម្ដាយតួហ៊ុកត្រូវទទួលវិបាកកម្មដែលខ្លួនបានបង្កវិជ្ជបណ្ឌិតអាគ្នេយ៍និងប៊ុនផានបានជួបជុំគ្នាស្រឡាញ់គ្នាទៅជាប្តីប្រពន្ធនៅទីបំផុតនេះជារឿងពេញលេញនៃភូតមេគង្គអាចកំបាំងពងអាចកំបាំងបើមានកន្លែងណាខុសឬខ្វះសូមអភ័យទោសទុកជាមុនសង្ឃឹមថាអានសប្បាយ។